យ៉ាឡោមអ្នកនរគ្នា មុនដំបូងគេថាបុរសបុរសយើងជីក បាទ អើជីកធ្វើទន្លេហើយជីកហ្នឹងវាអត់ឈ្នះស្រីជ្រៃបែកយើងចាញ់ជ្រៃឥឡូវកើតជាបឹងអញ្ចឹងបាទមាន4 មាន4 បាទបឹងលំភ្លោះហើយបឹងក្រាយាអោមក្រាយាអោមនឹងគេហៅបឹងលំភ្លោះណាហើយនេះ ជំរាបសួរបងប្អូនទាំងអស់គ្នាដែលនៅក្នុងខេត្តរតនគិរីដែលពួកបងប្អូនដែលយើងធ្លាប់តែទៅលេងបឹងយ៉ាឡោមតែឥឡូវនេះគឺថាមានបឹងមួយដែលស្រស់ស្អាតខ្លាំងមែនតើគឺថារុក្ខជាតិបឹងធំជម្រៅដូចបែកបិទនឹងទៅនឹងបឹងយ៉ាឡោមតែម្ដងឥឡូវយើងមើលទៅទេសភាពគឺស្រស់ស្អាតខ្លាំងអូអ្នកនរគ្នាបងប្អូនហើយបឹងលំកូតណាកុំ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 ច្រឡំថាបឹងយ៉ាឡោមអ្នកនរគ្នា គឺទេសភាពគឺស្រស់ស្អាតខ្លាំងមែនតើខ្ញុំខ្ញុំមកពីដំបូងខ្ញុំស្មានតែបឹងយ៉ាឡោមនេះអ្នកនរគ្នា អូយអ្នកនរគ្នាចូលមកនេះកាមេរ៉ាចាំនេះអូយាធម្មជាតិស្រស់បំប្រងមិនមិនខុសបឹងយ៉ាឡោមហ្មងទេអ្នកនរគ្នាហើយធំទៀតអូមានកន្លែងផាយមានកន្លែងអីអូលយមិនខ្លាំងមែនតើអ្នកនរគ្នាដឹងអត់បឹងបឹងលំគុតនេះគេថារូបរូបអានេះរូបរូបបឹងនេះដូចបេះដូងមនុស្សអញ្ចឹងថាអស្ចារ្យខ្លាំងមែនតើមិនខុសបឹងយ៉ាឡោមទេកុំគិតថាបងប្អូនកុំគិតថានៅនេះនៅខេត្តផ្សេងអត់ទេនៅខេត្តរតនគិរីសម្បូរកន្លែងលេងមែនតើហើយកន្លែងនេះមិនមែនកន្លែងធំដាណាបឹងដូចបឹងយ៉ាឡោមអញ្ចឹងអឺអ្នកនរគ្នាអឺបឹងលំគុតនេះវាជម្រៅវា ផាក់ផាលនឹងបឹងយ៉ាឡោមមិនមែនផាក់ផាលគឺនេះគឺជ្រៅជាងបឹងយ៉ាឡោមទៀតដីសរុបបឹងលំគុតនេះគឺ25ហិកតាអ្នកនរគ្នាជុំវិញនឹងពោពេញទៅដោយដើមឈើគឺថាឃើញដូចដូចដូចទៅបឹងយ៉ាឡោមអញ្ចឹងគឺឃើញភ្លាមគឺចង់តែហក់លេងទឹកទេឃើញទឹកវាខៀវថ្លាពេកគឺស្រស់ស្អាតខ្លាំងមែនតើគឺមានក្បួនជិះតិចទៀតយើងទៅជិះក្បួនណាអ្នកនរគ្នាអូយស្មានស្មានតែខេត្តរតនគិរីមានតែបឹងយ៉ាឡោមមួយថាវាស្រស់ស្អាត សម្រាប់បងប្អូនដែលថាចង់មកលេងដែលនៅឆ្ងាយឆ្ងាយអាចមកលេងបានហើយគឺថាមកឲ្យអត់ខកបំណងទេអ្នកនរគ្នាគឺខ្លាទឹកត្រជាក់ដើមឈើជុំវិញនេះហើយសំខាន់គឺវាមានលក្ខណៈពិសេសជាច្រើនដែលយើងគួរតែចង់មកដឹងចង់ឃើញកន្លែងបងប្អូនជនជាតិដើមភាគតិចរស់នៅលក្ខណៈពិសេស ខ្ញុំស្រឡាញ់បឹងលំកូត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  អញ្ចឹងអ៊ំនៅហ្នឹងអ៊ំជនជាតិដើមអីគេអ៊ំ យើងជាតិដើមពេតិចទំពួន ជនជាតិដើមភាគតិចតំពួន បាទបាទ អ៊ំ ហ្នឹង ជំរាបសួរអ៊ំ បាទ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  អឺអ៊ំម្ចាស់តំបន់បឹងលំគុតមែនអត់ បាទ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  អឺក្មួយចង់សួរតាក់ទងនឹងបឹងលំគុតនេះតើវាមានប្រវត្តិអីខ្លះដែលវាមានវាផុសឡើងបឹងលំគុតដែលវាស្រស់ស្អាតខ្លាំងមែនតើដូចទៅនឹងបឹងយ៉ាឡោមតែម្ដង បាទបាទបាទមុនដំបូងគេថាបុរសបុរសយើងជីក បាទ អើជីកធ្វើទន្លេហើយជីកហ្នឹងវាអត់ឈ្នះស្រីជ្រៃគឺវាជីកបានមុនបានយើងនឹងអត់ឈ្នះស្រីវាចាញ់ជ្រៃណាជ្រៃវាមានល្បិចយើងចាញ់ជ្រៃឥឡូវកើតជាបឹងអញ្ចឹង បាទ បាទបាទស្អីក៏មានអេសមានដើមសើហើយមានថ្មមានស្រាយមានត្រី មានកន្ធាយមានអីមានទាំងអស់បាទ ផ្ទៃដីដែលវាក្របដណ្ដប់ទៅដោយបឹងហ្នឹងវាមានប្រមាណហាត់ហើយវាធំប៉ុណ្ណាតែដូចទៅដូចនឹងបឹងយ៉ាឡោមដែរឬក៏យ៉ាងម៉េចអ៊ំ ហើយជម្រៅវា80ម៉ែត្រហើយទំហំវាទាំងអស់ហ្នឹង19ចុចអឺ100ម៉ាន99អញ្ចឹង វ៉ាវអ្នកនរគ្នាទំហំវាវាសរុបទាំងអស់ បាទបាទ គឺធំខ្លាំងមែនតើ ធំ ហ្នឹងហើយរឿងនិទានដូចអ៊ំនិយាយមិញដែលថាប្រុសប្រុសមិនអ៊ំ ប្រុសប្រុសជីកមុនបងជីកហ្នឹងហើយជីកបាទជី ជី ក កជីកអត់ឈ្នះស្រី អ ស្រីទេ ត់ហ្នឹងហើយធ្វើជំនេចង់ធ្វើតាំងពីយ៉ាឡោមដល់នេះបឹងរំភ្លោះដល់រំភ្លោះបឹងអាយ៉ាម៉ាយឥឡូវវាអត់ឈ្នះស្រីស្រីវាកើតមុនណាកើតទន្លេហ្នឹង បាទបាទ បាទឬគេចាស់ចាស់គេថាណាយើងអត់ដឹងទេយើងដឹងតែត្រឹមហ្នឹង បាទ បាទបាទបាទមាន4 មាន4 បាទបឹងលំភ្លោះហើយបឹងក្រាយាអោមនឹងគេហៅបឹងលំភ្លោះណាហើយនេះគឺបឹងយ៉ាអាបឹងលំកតហើយបឹងយាម៉ាយ បាទបាទ បាទគេចង់ធ្វើទន្លេពីនេះឲ្យដូចផុតទៅទន្លេនោះណាហើយអត់ឈ្នះស្រីស្រីវាហើយមុនអញ្ចឹង អូអញ្ចឹងមានថាអត់ឈ្នះស្រីតែថាស្រីមានល្បិចច្រើន ហ្នឹងមានល្បិចច្រើនហើយយើងមើលឃើញហើយប្រុសប្រុសយើងអត់ឈ្នះស្រីទេឃើញស្រីហើយហើយយើងទៅកន្លែងស្រីហ្នឹងហ៎បាទបាទបាទអញ្ចឹងទំនៀមទម្លាប់គេប្រាប់យើងណាយើងក៏អត់ដឹងដែរហើយ ខ្ញុំដឹងតែប៉ុណ្្នឹងក្មួយ បាទបាទ បាទបាទ ហើយបឹងនេះក្មួយមកទីនេះគឺថា ណា ស្រស់ស្អាតខ្លាំងមែនតើវាមិនខុសពីបឹងយ៉ាឡោមទេប៉ុន្តែវាដូចគ្នាតែមែនតើ ហ្នឹងហើយ ដូចគ្នាវាមិនខុសទេ ហ្នឹងហើយវាស្អាត បាទស្អាតហើយអ៊ំបញ្ជាក់បានទេថាតំបន់ដែលយើងកំពុងនៅហ្នឹងដែលបឹងបឹងលំគុតទៅវានៅស្ថិតនៅឃុំណាភូមិណាស្រុកណាខេត្តណាអ៊ំ បាទបាទបាទហើយបឹងលំកុដនេះស្ថិតនៅភូមិសមុទ្រក្រោមឃុំសេដាស្រុកលំផាត់ខេត្តរតនគិរី អូ បាទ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  ហ្នឹងហើយអឺក្មួយអត់មានអីច្រើនទេក្មួយ នេះ មកនេះគ្រាន់តែថាចង់ដឹង ហ្នឹងហើយ ឲ្យបងប្អូនយើងមកពីឆ្ងាយឆ្ងាយគាត់មកលេងបឹងហ្នឹងណាអ៊ំ បាទបាទ ក្មួយមានតែប៉ុណ្្នឹងហើយអឺក្មួយអរគុណច្រើនដែល បាទបាទ ចែករំលែកនៅបឹងលំគុត ហ្នឹងហើយ អឺ បាទបាទ ជារឿងនិទានមួយអ៊ំណា បាទបាទអរគុណច្រើន បាទអរគុណច្រើនអ៊ំ សុខសប្បាយ OK ឲ្យឲ្យ